អ្នកទាំងអស់គ្នាខ្ញុំអេលីបានខ្ញុំមួយថ្ងៃហ្នឹងនឹកខ្ញុំមកអ្នកទាំងអស់គ្នាថានឹកកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់សាច់រឿងរបស់យើងហ្មងណារឿងរបស់យើងហ្នឹងក៏កាត់មកថ្ងៃស្អែកនៅពេលដែលខហ្នឹងគឺកំពុងតែអង្គុយកពុលមុខនៅសាលាតែគិតពីរឿងយកមិញដែលខ្លួនឯងហ្នឹងទៅក្អួតដាក់អូនឈងអូនតើអូឃើញហើយហ្នឹងក៏និយាយថាមិនអីទេទៅក្អួតដាក់អ្នកផ្សេងអញ្ចឹងហើយខហ្នឹងក៏តបទៅវិញទៅថាអីមិនកើតហើយអូនតើអូនហ្នឹងក៏តបវិញទៅថាមានណាគេឃើញទេក្រៅពីពួកគាត់ហើយនឹងអ៊ីខ្វៃហើយខហ្នឹងក៏តបទៅវិញទៅថាត្រូវហើយប៉ុន្តែងាកមកមើលអ៊ីខ្វៃហើយនឹងលីនយូអញ្ចឹងណាខហ្នឹងក៏ចាប់ផ្ដើមខ្សឹបតើអូនតើអូថាឈុំនិយាយរឿងហ្នឹងទៅឥឡូវហ្នឹងអូនតើអូនឹងមានដែរចាប់អារម្មណ៍រឿងអីអត់ដែលអូនតើអូហ្នឹងក៏និយាយទៅថារឿងអីគេហើយខហ្នឹងក៏ទៅធ្វើកាយវិការទឹកមុខតាមលីនយូអញ្ចឹងណាដល់និយាយថាលីនយូហ្នឹងពេលនៅចិត្តពួកយើងគឺតែងតែធ្វើមុងចែប៉ុន្តែដល់ពេលនៅជាមួយនឹងអ៊ីខ្វៃវិញធ្វើមុងចែហើយអូនតើអូហ្នឹងក៏និយាយថាមិនចឹងអីដែលខហ្នឹងក៏ហួញអូនតើអូថាឲ្យមើលដែលងាកមកមើលបងអូនពីអ្នកយើងដែលវិញហ្នឹងគឺថាបានទៅផ្ទះដូរកៅអៅនឹងឯងខ្លាចគេចាប់បានថាពេលអាមសុំមិញហើយអ៊ីខ្វៃហ្នឹងគឺថាអត់ចម្ងល់ទេនៅទៅសួរគេទេថាមិនបានលីនយូហ្នឹងអត់ខ្វាយខ្វល់ពីគាត់អញ្ចឹងតែលីនយូឮបងសួរអញ្ចឹងហ្នឹងឡើងទៅតាក់ហ្មងហើយអូនលីនយូហ្នឹងក៏និយាយទៅថាគាត់ហ្នឹងគឺបារម្ភខ្លាចមានពាក្យអាចារ្យអារ៉ាមអំពីរឿងនៅពេលដែលពួកគាត់ហ្នឹងទៅកន្លែង movie ហ្នឹងហើយណាមួយពីអ្នកគាត់ហ្នឹងអាសានៅជាមួយគ្នាទេអញ្ចឹងហើយគាត់ខ្លាចអ្នកផ្សេងសង្ស័យអញ្ចឹងខ្វាយអ្នកស្ដាប់ហើយហ្នឹងក៏គិតថានៅកន្លែង movie មែនកន្លែងដែលលីនយូហ្នឹងស្វឹងហើយថាគាត់ហ្នឹងមែនហើយអ៊ីខ្វាយហ្នឹងក៏ធ្វើជាសួរអូនបន្ថែមថាមិនបានគេសង្ស័យរឿងពួកយើងមែនហើយអូនលីនយូហ្នឹងក៏និយាយថាគាត់ហ្នឹងខ្លាចគេសង្ស័យពីរឿងតំណែងរបស់ពីអ្នកយើងហើយអ៊ីខ្វាយអ្នកវិញបានឃើញអូនអ៊ីនអញ្ចឹងហ្នឹងក៏និយាយថាតើពួកគេហ្នឹងគិតពីតំណែងយើងថាម៉េចទៅហើយលីនយូហ្នឹងតបទៅបងវិញទាំងអ៊ីនហ្មងថាគាត់គិតថាពួកគេហ្នឹងគិតថាពួកយើងគឺអាចនឹងហើយគ្រាន់តែពាក្យស្រឡាញ់គ្នាមួយម៉ាត់ទេណាលីនយូនិយាយអត់ចាញ់ហ្មងបានបងអ៊ីខ្វាយហ្នឹងជួយនិយាយថាពួកគេគិតថាយើងស្រឡាញ់គ្នាមែនអូនលីនយូហ្នឹងគឺអត់តបទេក៏បវាយដានថាអូលោកគ្រូមកហើយអ៊ីខ្វាយហ្នឹងក៏និយាយថាលីនយូមិនបាច់បារម្ភទេរឿងនៅ movie ហ្នឹងគឺវាអាចខ្លាចជារឿងអាស្រូវបានទេលីនយូលឺអញ្ចឹងហ្នឹងក៏សួរបងវិញទៅថាកើតអីមែនអ៊ីខ្វាយហ្នឹងក៏គាត់និយាយទៅវិញទៅថាគាត់អត់ច្បាស់ដែរប៉ុន្តែគាត់គិតថាឈួងហ្នឹងគឺជួយរឿងបញ្ហាទាំងអស់ហ្នឹងឯងតែតើណាគេទៅដឹងថាអូនឈួងហ្នឹងនឹងធ្វើអីបន្តទៀតទៅដែលលីនយូលឺហើយហ្នឹងក៏គិតថាគាត់ហ្នឹងក៏គិតថាអូនឈួងហ្នឹងគឺអាចនឹងជួយពួកគាត់ទេហើយអ៊ីខ្វាយរបស់យើងហ្នឹងក៏និយាយឡអូនទៀតឯងថាចោះរឿងពីយប់មិញតើលីនយូហ្នឹងអត់បារម្ភថាវានឹងអាចខ្លាចជារឿងអាស្រូវដែលគេនិយាយដែរមែនដែលអូនលីនយូលឺហើយហ្នឹងគឺថាភ័យផងអៀនផងដែលនិយាយថាតើអ៊ីខ្វាយហ្នឹងគិតថារឿងហ្នឹងនឹងអាចខ្លាចជារឿងអាស្រូវដែរមែនហើយអ៊ីខ្វាយហ្នឹងក៏និយាយទៅច្រឡំហ្មងថាអត់ផងអត់មានណាគេឃើញយើងផងហ្នឹងហើយក៏កាត់មកពីអ្នកបងប្អូននេះដែលកំពុងតែមើលគេញ៉ាយគ្នានេះហើយខហ្នឹងក៏និយាយថាមិនបានគាត់មានអារម្មណ៍ថាអ៊ីខ្វាយហ្នឹងក៏អញ្ចឹងដែរអញ្ចឹងហើយអូនតាអូនហ្នឹងក៏និយាយថាបើសិនជាដូចអីដែលខនិយាយមែនហ្នឹងគាត់មើលទៅពីអ្នកហ្នឹងគឺចម្លែកមែនតើហើយរឿងហ្នឹងក៏កាត់មកបងអូនពីអ្នកនេះម្ដងដែលលីនយូហ្នឹងក៏សួរទៅថាអ៊ីខ្វាយលើកមុនហ្នឹងមកផ្ទះគាត់ធ្វើអីតែអ៊ីខ្វាយឮអូនសួរអញ្ចឹងណាក៏គិតក្នុងចិត្តថាលើកមុនហ្នឹងគឺគាត់ចង់មកសួរលីនយូថាមិនបានអត់ខ្វល់ខ្វាយពីគាត់អញ្ចឹងប៉ុន្តែលីនយូហ្នឹងអត់បើកទ្វារឲ្យគាត់ទេអញ្ចឹងហើយគាត់គិតថាលីនយូអត់នៅផ្ទះអញ្ចឹងបានគាត់ចេញទៅតែលីនយូសួរគេអញ្ចឹងហើយមកធ្វើមុខឡើងចាញ់ចាំងដាក់គេហ្មងហើយក៏គិតក្នុងចិត្តថាគាត់ពិតជាចង់ដឹងថាអ៊ីខ្វាយហ្នឹងមកគាត់ធ្វើអីគេពេលអ៊ីខ្វាយឃើញអូនធ្វើមុខអញ្ចឹងហ្នឹងក៏សាច់ហើយក៏ក្នុងចិត្តថាលីនយូហ្នឹងខ្ជូតម៉ែហើយក៏និយាយថាចាំយើងនិយាយគ្នាបន្តនៅក្នុងដងរបស់លីនយូហ្មងទៅហើយរឿងហ្នឹងក៏កាត់នៅពេលដែលពួកគាត់ហ្នឹងគឺបានមកដល់ដងរបស់លីនយូតែអ៊ីខ្វាយចូលមកហ្នឹងក៏គិតក្នុងចិត្តថាគាត់ហ្នឹងគឺខានមកផ្ទះរបស់លីនយូយូរនេះហើយក៏កលេចទៅឃើញយ័នអញ្ចឹងដែលគាត់ហ្នឹងគឺបានគិតថាគាត់គួរតែប្រាប់រឿងយ័នហ្នឹងទៅកាន់លីនយូមុនហើយបាទអ៊ីខ្វាយហ្នឹងសួរថាតើលីនយូបានយ័នហ្នឹងមកពីណាលីនយូហ្នឹងក៏តបទៅវិញទៅថាគាត់នឹងម៉ាក់គាត់ហ្នឹងគឺបានទៅបួងសួងសុំវានៅលើភ្នំហើយអ៊ីខ្វាយហ្នឹងក៏តបទៅវិញទៅថាតាមពិតទៅយ័នហ្នឹងគឺសម្រាប់កម្ចាត់ពពួកបិសាចសុបិនហ្នឹងឯងយ័នទាំងអស់ហ្នឹងគឺអាចបន្សាបធម្មពលរបស់ពពួកបិសាចសុបិនបានហើយយ័នដែលលីនយូបិទហ្នឹងគឺជាយ័នមួយដែលខ្លាំងអញ្ចឹងហើយអ៊ីខ្វាយហ្នឹងក៏គិតក្នុងចិត្តថាអ្នកដែលអាចបង្កើតយ័នស័ក្តិសិទ្ធិដល់ថ្នាក់ហ្នឹងគឺជាអ្នកដែលបកកែវេទមន្តខ្លាំងហើយមើលទៅលីនយូហ្នឹងក៏សួរទៅកាន់អ៊ីខ្វាយថាអញ្ចឹងហើយយ័នទាំងអស់ហ្នឹងគឺប្រឆាំងជាមួយនឹងពពួកបិសាចសុបិនមែនដែលនិយាយអញ្ចឹងហើយហ្នឹងក៏ទៅបកយ័នហ្នឹងចេញហើយគ្រាន់តែអ៊ីខ្វាយឃើញហ្នឹងក៏គាត់ស្រែកមកថាមិនបានលីនយូហ្នឹងបកវាចេញអញ្ចឹងហើយអូលីនយូហ្នឹងក៏តបទៅវិញទៅថាខែងអ៊ីខ្វាយហ្នឹងគឺជាបិសាចសុបិនអូលីនយូហ្នឹងឃើញអត់មកអត់ចឹងទេប៉ុន្តែកាត់ទៅញោមមួយបងសាហាវហើយលីនយូហ្នឹងក៏និយាយបន្ថែមថាបើសិនជាយ័នដែលគាត់បិទហ្នឹងធ្វើឲ្យអ៊ីខ្វាយមានអារម្មណ៍ថាអត់សូវសុវត្ថិភាពអញ្ចឹងហើយគាត់ហ្នឹងបកវាចេញសិនប៉ុន្តែនៅពេលដែលអ៊ីខ្វាយទៅបានហ្នឹងចាំគាត់បិទវិញក៏បានដែរអ៊ី
ควายយើងไปลือโอนใหญ่จังนั่งเหียงแพงติดได้อ๋อบ้านอีควายนั่งใหญ่ถ้าก็ทลอบแผลผ้าถ้าเอาเล่นยูนั่งไปอย่าไปใหญ่จมวยนั่งปะปวบิสายสุบันนั่งนั่งตายเล่นยูนั่งเอาสาวกอสอให้เฮียนเบาะย้อนนั่งหมกกอดเถี่ยใหญ่ประดานั่งก็เกไปเจนทำปะปวบอกเกมาประดาได้ให้ก้อนใหญ่ไปแทมท่าตาเล่นยูนั่งเอาคลายกอดเวอร์ไอแต่การเล่นยูได้แมนให้ไปด่าโอเล่นยูเคยบ้านของแพนจังก็เกิดของเจ้าท่าอุ้ยอีควายไม่ก่อสะอาดแม่อีควายนั่งปงเราหึงหิงกายหมกกอดแมนให้โอเล่นยูนั่งก็ทานใหญ่ตั้งใจจางหมองถ้ากอดเอาไม่คลายไอ้พังหนึ่งให้อีควายลือโอนใหญ่จังนั่งก่อนใหญ่ท่าลือเล่นยูใหญ่จังให้กอดเมียรำท่ากอดขมาเกมันเต้นเนี่ยใบไซส์อันจังไงยมกอดคลายได้นะแต่โอเคยมบอลไอ้แต่มาเอาเต้นเนี่ยไอ้ควายกับบ้านใหญ่ไปแทมท่าใหญ่สมอถวงเตอย้อนมวยนั่งคือปัจจุบันประสาททำมาปวดบอกกอดแมนมันต้านนั่งไปด่าเล่นยูบอกวิเตอร์เลยนั่งคือทำมาปวดบอกกอดนั่งคือไอ้เผามันธรรมดาบ้านไหนใหญ่จังให้ไปลือโอนตอบนั่งก็ชงอให้กระเล็กตะมือมกโอนจังนะโอนนี่ฮะคือท่าสลองมือหลังพลักหมองสลองมือบองจังให้นั่งก็กระถางเจ็ดท่าโอ้ยเล่นยูมินสไนมินสลาบมินกระตุ้ยติดให้ไอ้คอยไหนวันยาคือหลังชงอทายเล่นยูนั่งเมยแม่ไอ้ก็อ่านมุกตัวจัดโอนได้ใหญ่ท่าเล่นยูนั่งจังป่าอ่านโอนเล่นยูลือหานั่งก็ท่าสบายจัดเหมือนแต่นั่งใหญ่ท่ากดอัดป้าบ้านแม่แต่ไอ้คอยนั่งคือท่าหย่อมอ่อนกระบามาโอนให้ใหญ่ท่าป้าเนี่ยได้เล่นยูบ่อยยังป้าสไนบองให้คือท่าเอียนเยอะเปล่าให้เล่นยูนั่งก็สู้เตอท่าสไนบ่อยคอยนั่งไปได้กดป้านั่งเมียรำท่าดุดกดป้าอ่อนให้ไอ้คอยนั่งก็ตอบตัวเวงเตอท่าอัดเตะกดเมียรำไอ้ห้องนั่งโอนเล่นยูนั่งแกเอาป้าแต่สไนเตะเดี๋ยวไปขึ้นกับเจ๊เกเวนั่งได้เสียเหรอตัวป้ากับเจ๊เกเตี้ยได้ไอ้บองไหนเคยโอนสเตียมจังนั่งก็ยอดได้แต่ด่าเหลือได้เก่งจังนะให้เมื่อไอ้คอยเธอจะรอก็โอ้ยยมเอียนยอมองโอนเล่นยูว่าเคยบองทวนจังให้คือมันจิกาเอียนจ้ามกไกหลังเรียบปะละมองให้โอนเล่นยูนั่งก็ทว่าจีนใหญ่ท่าโอ้ก็สมโตพองก็ป้าเห็นยูไว้ไอ้คอยเคยโอนจังนั่งก็ทาดอย่างมองได้ชลายทาดอ้อยเย่ไอ้คอยนั่งก็ใบคอยได้ใหญ่ท่าเล่นยูนั่งจังป้าสลาวก็อ่อนโอนเล่นยูเยอะบานบองบักได้เอาจังก็ท่าสบายจัดเดียวแต่แมนแตนมองแล้วก็ขนมจัดท่าโอ้ยลอยเหมือนแตนเวเมื่อเตอร์โดยเจี๋ยอ้อยได้ในขนมสะเพอกี่บานจ้าตรงจังเล่นยูนั่งก็สู้ไอ้คอยท่าตาสลาบตูนจังไอ้คอยฮอกการอ่อนให้ไอ้คอยนั่งก็ต้อตัวเว้นเตอร์ท่าสลามนั่งก่อนตักเชียร์ขึงหลุมอ้อเต้ให้ก็ตบเบาสลาบไอโอนเมินจังนะแต่เล่นยูนั่งนี่ชงเหมือนแตนถ้าขึงหลุมอ้อแม่ให้ไอ้คอยนั่งก็จับดามสู้โอนท่าตาเล่นยูนั่งดังไปหึงเตวด้านั่งปุบใบสายอ่อนให้เล่นยูก็กวาดตอบตัวเว้นเตอร์ถ้ากวาดดังหึงในติ๊กตัวไอบองไอ้คอยนั่งก็จับดามไปโยนท่าใบสายอย่างเตวด้าเพชช้อนก็มีสลาบทมจึงนั่งใบสายแต่ในสมัยโบราณคือปุกเกตันแต่ปราสลาบต่างอ้อนั่งดับใบห่อห่อจังไอ้จำปใบสายสุบันคือเกสานหมอท่าจีปูซาได้การมักไปใบสายต่างอ้อนั่งแต่ได้ซาใบสายสุบันนั่งคือจับมันนื้อซีสุบันทัวเจียห้าจังให้บานจีปูใบสายสุบันต่างอ้อนั่งคือตันแต่รู้ในเรียลามคณีจมูกนั่งมันนื้อจังให้เวคอไปใบสายเซงให้ปูกวาดนั่งเกิดไงเผอสลาบบปูกวาดเตะให้ดับเป้ได้ยูเตอร์ปูกวาดได้เผอตามการวิวัฒน์สลาบบปูกวาดนั่งกับปลายคลายเจียตุ่มหอมโตจังนะบนใต้แมนเมนในท่าปูกวาดนั่งคือแรงห่อฮาวเตี้ยเตะปูใบสายสุบันนั่งคือเห็นมวลกลมสำหรับห่อฮาวหรือกับปลาอุปกรณ์จำนวนดับใบปูเกห่อฮาวบ้านเรียนยูสดาพานั่งก็กระถางเจ็ดท่ามวลกลมแม่เห็นก้อนนั่งคือทอบแต่ลือเปียนั่งนึกขนมปลอมโลกได้กอดบานอ่านเมื่อตะวิปัจจิโลครั้งไอโอเรียนยูนั่งกับบ้านแกประทามท่าใบสายสุบันแม่สตาร์เตอร์ไว้โดยจีเรื่องได้ใจมาไปหึงนิเตียนจังไอก็กระไหลตะเคยกับตัวบ่บองจังนะไอขวานตะเคยกับตัวบองเพลียมาเมื่อมุกเรียนยูอ่ะไอก็แต่จับเตียงกับตัวเกหลังไอคอยในฮะเคยหลังพญะหมองไอไอคอยนั่งกับกระทาเรียนยูมาจับกับตัวก็สงัดจังก็หลังพญะไอเรียนยูนั่งกับซัวท่าไปได้กอดปากับตัวบ่ไอคอยนั่งตาไอคอยเมียรำท่ากอดปาอ่อนไอคอยนั่งกับตอบตะโอนเวงเตอร์ท่ากอดเมียรำดังท่าเรียนยูป่านจังไอคอยนั่งใหญ่ตังเอ็นมองท่าเรียนยูวิเมียรำท่าซาป้าเนอไปได้เรียนยูนั่งปาบอกกอดยูจังได้โอเรียนยูลือฮานั่งก่อนใหญ่ท่าสมตนจังนะให้บองไอคอยในฮะหลังเอ็นโอ้ยดังสายให้เพลียมนั่งกับตัวบ่ไอคอยนั่งกับตะหมได้บอเรียนยูจบมองได้โอเรียนยูยังในฮะคณีหลังไพ่มองให้ก็คอมเผิงเตียงกับตัวนั่งจันจังได้ใส่ถ่ายชั่วบองช่วยพองได้เมื่อแต่หมกบองดังไงกระทับบองนั่งช่วยแม่นหมกนังให้ไอคอยนั่งกับก้อยบ้านใหญ่ท่าก้อนนั่งคือตังแต่จับรำท่าไปได้เมนไอมวยหมจอบจมูกนั่งเรียนยูนั่งเรียนยูคือมีรำปรัตการเหมือนแต่ใหญ่จังให้นั่งก็พอท่าหมกโปนหมอโอนมาจัดครูนเองจังนะให้ก่อนใหญ่ไปท่ามาท่าก็ตังแต่ชงอท่าตาเรียนยูนั่งคล้ายกันก่อเรียนยูนั่งกับปงแต่โจจัดวิ่งแต่โอนเรียนยูลือให้คณีหลังเอ็นมาสู้ไอจังอ๋อให้เรียนยูนั่งกับตบตัวเวนเตอร์ท่าเมนหึงไอเด็กว่าเธอโจจัดวิ่งแต่อีควายนั่งก็ท่าเมนนะแกไม่ได้โจจัดนึกไปได้แกจับจองครูนไอแมนให้บอกอีควายนั่งกับตบตัวเวนเตอร์ท่าประกอบจินจังไงให้เรียนยูนั่งก็สมัยเตเปในขนมโยซาบอกกว่าหรอเรียนยูก่อนใหญ่ท่ากวาดนั่งปรัตกรรมหึงนั่งกอดแมนก็ท่า
ដោយសារតែគាត់ចូលចិត្តវាទេតែដោយសារតែដូចអីនៅក្នុងការយល់សប្តិរបស់គាត់ពេកអញ្ចឹងហើយបានគាត់មានអារម្មណ៍ថាគាត់នឹងគឺរៀងប្រតិកម្មខ្លាំងទៅលើរឿងហ្នឹងហើយអីគាត់ហ្នឹងសួរទាំងឆ្ងល់ហ្មងថាវាដូចអីនៅក្នុងយល់សប្តិរបស់លីនយូមែនហើយអីគាត់ហ្នឹងក៏ចាប់ផ្ដើមគិតមកថាតើលីនយូហ្នឹងយល់សប្តិពីគេទៅមិនបានលីនយូហ្នឹងមានប្រតិកម្មបែបហ្នឹងចំពោះធម្មពលរបស់គាត់អញ្ចឹងហើយមកមើលប្រតិកម្មរបស់អូនលីនយូលើសហ្មងហើយអីគាត់ឃើញអូនអញ្ចឹងហ្នឹងក៏គិតក្នុងចិត្តថាលីនយូហ្នឹងខ្ជូតមែនតើដែលអូនលីនយូណែវិញខំបង្ងាថាឲ្យអីគាត់ហ្នឹងលែងគាត់ទៅហើយពេលដែលអីគាត់លែងអូនហ្នឹងក៏និយាយថាគាត់ឆ្ងល់នេះតើលីនយូហ្នឹងយល់សប្តិឃើញគេទៅអូនលីនយូឮបងនិយាយអញ្ចឹងហ្នឹងក៏រៀងស្កាត់បន្តិចហើយក៏បាយខ្នងដើរចេញអញ្ចឹងណាដែលអីគាត់ហ្នឹងក៏គាត់សួរទៅថាលីនយូមាននឹងអីមែនអូនលីនយូហ្នឹងមានដើរទៅណាទេគឺដើរឡើងលើខែស្តាប់ភួយទៀតលីនយូក៏និយាយថាអញ្ចឹងពេលគាត់គេហ្នឹងអីគាត់ហ្នឹងស៊ីសបិនគាត់មែនតែអីគាត់ឮអូននិយាយអញ្ចឹងណាគឺថាស្រ័យទៅអូនថាមែនទេគាត់មិនមានន័យអញ្ចឹងទេអូនលីនយូហ្នឹងក៏តបទៅវិញទៅថាមែនអីគាត់មកហៅគាត់ហ្នឹងដោយសារចង់ស៊ីសបិនគាត់ទេមែនហើយអីគាត់ហ្នឹងក៏ស្រែកមកថាអត់ទេគាត់មិនកិនអញ្ចឹងណាតើលីនយូហ្នឹងមើលមកគាត់ជាមនុស្សបែបម៉េចទៅហើយរឿងហ្នឹងក៏កាត់មកថ្ងៃស្អែកនៅពេលដែលលីនយូរបស់យើងហ្នឹងគឺកំពុងតែហត់ហាត់ប្រាណនឹងឯងដែលលីនយូរបស់យើងហ្នឹងក៏គិតថាថ្ងៃហ្នឹងអាកាសធាតុល្អមែនតើហើយលីនយូហ្នឹងក៏ទាញទូរស័ព្ទមកកំណត់ម៉ោងដែលគាត់ហ្នឹងគឺបំរុងហូត1គីឡូដីអញ្ចឹងហើយលីនយូរបស់យើងហ្នឹងក៏ចាប់ផ្ដើមគិតថាគាត់ហ្នឹងគឺខានហាត់ប្រាណយូរនេះអញ្ចឹងហើយបើគាត់រក្សាហាត់ប្រាណហ្នឹងតើសុខភាពរបស់គាត់ហ្នឹងគឺនឹងល្អប្រសើរមែនហើយរឿងហ្នឹងក៏លេងបោកក្រោយនៅពេលដែលអីខ្វាយហ្នឹងគាត់បាននិយាយថាគាត់ហ្នឹងនឹងអត់ស៊ីសុបិនរបស់លីនយូទេអូនលីនយូរបស់យើងហ្នឹងក៏ងើបពីខែមកដែលនិយាយថាមិនមែនតើសុបិនរបស់គាត់ហ្នឹងអត់ឆ្ងាញ់មែនហើយអីខ្វាយហ្នឹងក៏តបទៅវិញទៅថាមែនទេសុបិនរបស់លីនយូហ្នឹងគឺពិតជាឆ្ងាញ់ខ្លាំងមែនតើហ្មងតែដូចជាអីដែលគាត់បាននិយាយពីមុនអញ្ចឹងថាបិសាចសុបិនហ្នឹងគឺអាចមើលឃើញស្ថានភាពនៃសុបិនរបស់មនុស្សម្នាក់ៗបានគាត់ហ្នឹងអាចមើលឃើញយ៉ាងច្បាស់ហ្មងថាឱកាសនៃការសុបិនរបស់លីនយូហ្នឹងគឺមានរហូតដល់100%សម្រាប់ពពួកបិសាចសុបិនអាក្រក់គឺជាសុបិនដែលឆ្ងាញ់ជាងគេហើយមនុស្សដែលមានលទ្ធភាពខ្ពស់ក្នុងការយកសុបិនអាក្រក់គឺជាគោលដៅល្អបំផុតសម្រាប់ពួកគេផងដែរអូនលីនយូហ្នឹងក៏និយាយថាអញ្ចឹងតើវាល្អគាត់នឹងយកសัพท์អាក្រក់ឲ្យច្រើនដើម្បីឲ្យអ៊ីខ្វាយហ្នឹងញ៉ាំហើយបងអ៊ីខ្វាយហ្នឹងក៏តបទៅវិញទៅថាស្ដាប់ទៅដូចជាលីនយូហ្នឹងគឺកំពុងតែធ្វើម្ហូបល្ងាចឲ្យគាត់ញ៉ាំអញ្ចឹងនេះហើយអ៊ីខ្វាយហ្នឹងក៏ចាប់ផ្ដើមនិយាយថាបិសាចសុបិនហ្នឹងការស៊ីសុបិនរបស់ពួកគេហ្នឹងគឺវាប្រៀបបីដូចជាការបោកបាញ់សត្វអញ្ចឹងហើយលីនយូហ្នឹងគាត់ថាវាអីទេមែនបន្ទាប់ពីគាត់ហ្នឹងគឺបានស៊ីសុបិនរបស់លីនយូហើយអញ្ចឹងអូនលីនយូហ្នឹងក៏សួរទៅថាតើវាមានរឿងអីកើតឡើងទៅបន្ទាប់ពីសុបិនហ្នឹងត្រូវបានស៊ីហើយបងអ៊ីខ្វាយហ្នឹងក៏លើកឧទាហរណ៍មួយដើម្បីឲ្យអូនលីនយូហ្នឹងស្ដាប់ដូចជាពពួកបិសាចជក់ឈាមអញ្ចឹងជាធម្មតាពួកគេចេញបំញសត្វរបស់ពួកគេដើម្បីផឹកឈាមហើយបើសិនបើជាមានមនុស្សណាម្នាក់ខ្វះឈាមឬបាត់បង់ឈាមច្រើនពេករាងកាយមនុស្សម្នាក់ហ្នឹងគឺអត់អាចធំធើបានទេអញ្ចឹងគឺវាអាចធ្វើឲ្យម្នាក់ហ្នឹងមានគ្រោះថ្នាក់អញ្ចឹងប៉ុន្តែចំពោះបិសាចសុបិនវិញគឺយើងស៊ីធម្មពលរបស់មនុស្សជាពិសេសហ្នឹងគឺជាសុបិនអាក្រក់តែម្ដងទូទៅមនុស្សដែលមានសុបិនអាក្រក់ហ្នឹងគឺតែមានអារម្មណ៍ខ្លាំងនៅពេលដែលពួកគេហ្នឹងគេងការដែលយើងយកសពហ្នឹងគឺជាយកសពពោពេញទៅដោយអារម្មណ៍ខ្លាំងប្រកបជាធ្វើឲ្យយើងហ្នឹងគឺបាត់បង់ធម្មពលអស់ច្រើនហើយបិសាចសុបិនហ្នឹងគឺស្រូបយកធម្មពលរបស់មនុស្សតាមរយៈការសុបិនហ្នឹងឯងនៅពេលដែលធម្មពលត្រូវបានស្រូបយកអស់ស្ថានភាពរាងកាយរបស់ជនរងគ្រោះហ្នឹងនឹងចុះខ្សោយហើយចំពោះមនុស្សខ្លះហ្នឹងនឹងគេងក្នុងរយៈពេលយូរដែលរាងកាយរបស់ពួកគេទាំងអស់ហ្នឹងគឺខ្សោយខ្លាំងរហូតដល់មិនអាចក្រោកពីគ្រែបានណាពួកគេហ្នឹងនឹងងុយគេងនៅក្នុងថ្នាក់ឬក៏កន្លែងធ្វើការហើយករណីដែលធ្ងន់ធ្ងរហ្នឹងគឺពួកគេអាចឈឺផងដែរហើយអ្វីដែលកើតឡើងទាំងអស់ហ្នឹងគឺដោយសារតែធម្មពលរបស់ពួកគេហ្នឹងគឺត្រូវបានស៊ីបានអញ្ចឹងហើយអ៊ីខ្វាយហ្នឹងក៏បាននិយាយបន្ថែមទៀតថាស្ថានភាពរបស់លីនយូហ្នឹងគឺបានធ្លាក់ចុះហើយឯប្រៀបធៀបនឹងពេលដែលលីនយូហ្នឹងមកហ៊ានដំបូងវាហ្នឹងគឺស្ថិតនៅចំចំណុចកណ្ដាលរវាងសុខភាពល្អនិងការឈឺហើយស្ថានភាពបច្ចុប្បន្នរបស់លីនយូបើសិនជាគាត់នៅតែស៊ីសុបិនរបស់លីនយូទៀតវានឹងប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពរបស់លីនយូជាអចិន្ត្រៃយ៍ហ្មងអញ្ចឹងហើយបានគាត់ហ្នឹងគឺអត់ស៊ីសុបិនរបស់លីនយូទេដែលលីនយូសម័យហើយហ្នឹងក៏ចាប់ផ្ដើមគិតក្នុងចិត្តថាខួយបាននិយាយថាស្ថានភាពបច្ចុប្បន្នរបស់គាត់ហ្នឹងគឺទៀបជាងនៅពេលដែលគាត់ហ្នឹងគឺបានមករៀនដំបូងទៀតអញ្ចឹងតើវាមានន័យថាសុខភាពរបស់គាត់ហ្នឹងគឺចាប់ផ្ដើមអាក្រក់ទៀតទេមែនបើគាត់នៅតែឈឺអញ្ចឹងតើគាត់អាចនៅសាលាហ្នឹងរហូតដល់បញ្ចប់ការសិក្សាបានមិនទៅហើយលីនយូហ្នឹងក៏ចាប់ផ្ដើមបដិញ្ញាចិត្តថាគាត់ហ្នឹងគឺត្រូវតែធ្វើដើម្បីសុខភាពគាត់ឲ្យបានហើយហូតបដាហ្នឹងក៏គាត់ក្នុងចិត្តបដាថាគាត់អត់ចង់បដូរចេញពីសាលាដោយសារតែជំងឺរបស់គាត់ទេហើយគាត់ហ្នឹងក៏អត់ចង់និយាយពាក្យលាទៅកាន់អ៊ីខ្វាយដូចគ្នាដែលហត់សុកហ្នឹងក៏ហត់មកកាត់ដងរបស់អ៊ីខ្វាយអញ្ចឹងណាហើយក៏កាត់មកមើលអ៊ីខ្វាយនៅក្នុងដងវិញម្ដងហើយអ៊ីខ្វាយហ្នឹងក៏អង្គុយនិយាយម្នាក់ឯងថាគាត់មានអារម្មណ៍ថាឥឡូវហ្នឹងដូចជាមានតលេមួយកំពុងតែបាំងផ្លូវគាត់ទៅរលីនយូអញ្ចឹងហើយអូនតាអូដែលអង្គុយលេងហ្គេមនៅចិត្តហ្នឹងក៏គាត់សួរទៅថាអីគេហើយអ៊ីខ្វាយហ្នឹងក៏គាត់និយាយបន្ថែមទៀតថាបើសិនជាគាត់ទៅកាន់តែចិត្តលីនយូគាត់ប្រកាសជាធ្លាក់
ចូលក្នុងតលេហ្នឹងឯងហើយតលេហ្នឹងផងដែរហ្នឹងគឺមានឈ្មោះថាតលេនៃស្នេហាហើយនិយាយចេញមកទាំងអៀនហ្មងអាហ្នឹងមិនមែនមនុស្សមានស្នេហាតែអូនតាអ៊ូនៅចិត្តហ្នឹងគ្រាន់គាត់លឺហើយគាត់ឡើងភាំងហ្មងហើយអូនតាអ៊ូហ្នឹងក៏និយាយទាំងច្រាញ់ហ្មងថាតាំងពីពេលណាដែលអ៊ីខ្វាយហ្នឹងគួរឲ្យធន់អញ្ចឹងហើយអ៊ីខ្វាយហ្នឹងគឺថាស្រែកទៅទាំងអៀនហ្មងថាអូនតាអ៊ូហ្នឹងពងច្រាញ់ណាគេតែអញ្ចឹងហើយក៏តាំងមកឆ្ងល់ថាមិនបានអូនតាអ៊ូហ្នឹងអត់ភ្ញាក់ផ្អើលសោះចឹងអូនតាអ៊ូហ្នឹងក៏តបថាគាត់ហើយនឹងខខហ្នឹងគឺកាត់មកហើយឯងតាំងពីពេលដែលពួកគាត់ហ្នឹងគឺអាសាឃើញពីរនាក់ហ្នឹងនៅចិត្តគ្នាតែគាត់គ្រាន់តែគិតទេគាត់ក៏អត់រំពឹងថាអ៊ីខ្វាយហ្នឹងនឹងចូលចិត្តទៅកាន់លៀនយូដែរហើយអ៊ីខ្វាយហ្នឹងតបទាំងអៀនហ្មងថាគាត់ក៏អត់បានរំពឹងដែរហើយអូនតាអ៊ូហ្នឹងក៏សួរទៅថាអ៊ីខ្វាយហ្នឹងបំរុងនឹងធ្វើអីគេបំរុងនឹងទៅសារភាពមែនតែអ៊ីខ្វាយគ្នាលឺហើយណាគឺគ្នាឡើងសើចហ្មងថាសារភាពមែនសារភាពអីគេគាត់អត់ទាន់បាននិយាយថាគាត់ទៅសារភាពទេហើយអូនតាអ៊ូហ្នឹងក៏និយាយទៅថាអ៊ីខ្វាយហ្នឹងអត់ចង់ទៅសារភាពទេមែនហើយដល់ពេលដែលលឺអូនតាអ៊ូនិយាយចឹងហ្នឹងក៏គាត់និយាយទាំងតែទៅថាគាត់មិនអត់ចង់ទៅសារភាពទេហើយអូនតាអ៊ូហ្នឹងក៏សួរទៅថាអញ្ចឹងអ៊ីខ្វាយហ្នឹងចង់ធ្វើអីគេហើយអ៊ីខ្វាយហ្នឹងនិយាយទាំងអៀនថាបើគាត់សារភាពទៅគាត់អត់ដឹងថាលៀនយូហ្នឹងគាត់មកជាមួយគាត់ផងហ្នឹងក៏បើនៅក្នុងផ្នែករបស់លៀនយូគាត់គ្រាន់តែជាមិត្តភក្តិម្នាក់ទៅហើយបើសិនជាគាត់សារភាពទៅលៀនយូថាគាត់ហ្នឹងចូលចិត្តលៀនយូអញ្ចឹងប្រកាសជាពួកគាត់ហ្នឹងលែងខ្លាចជាមិត្តភក្តិទៀតហើយអញ្ចឹងហើយបានគាត់ហ្នឹងអត់ដឹងថាគាត់ត្រូវធ្វើអីហើយនិយាយទាំងអៀនហ្មងកន្លែងហ្នឹងអ៊ីខ្វាយឡើងស្អាតហើយអ៊ីខ្វាយហ្នឹងក៏និយាយបន្ថែមថាអញ្ចឹងហើយបានគាត់ហ្នឹងមកសួររឿងបែបហ្នឹងតើគាត់ហ្នឹងគួរតែធ្វើឲ្យលីនយូស្រួលចិត្តអត់តែអូនតាអ៊ូរបស់យើងលឺហើយហ្នឹងគឺគាត់និយាយទាំងភ្ញាក់ផ្អើលហ្មងថាតើអ៊ីខ្វាយហ្នឹងគឺអត់ដែលមានទំនាក់ទំនងពីមុនមកទេមែនដែលអ៊ីខ្វាយរបស់យើងហ្នឹងគឺអត់ឆ្លើយទេហើយមុខគេឡើងក្រហមអញ្ចឹងមានន័យថានឹងឯងគឺអត់ដែលមានសង្សារទេកូនហ្នឹងហើយរឿងរបស់យើងក៏កាត់ចប់ត្រឹមតែប៉ុណ្ណេះណាអ្នកទាំងអស់គ្នាបើចង់ដឹងថាតើអ៊ីខ្វាយសារភាពទៅកាន់លីនយូអត់មានតែចាំមើលនៅវីដេអូក្រោយនិយាយទៅភាគនេះតែ3ភាគទេបន្តែវែងសាហាវហើយខ្ញុំក៏សុំទោសអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចាំខ្ញុំមួយថ្ងៃដឹងដោយសារតខ្ញុំរវល់មែនតើអញ្ចឹងហើយអរគុណអ្នកទាំងអស់គ្នាច្រើនចាំជួបគ្នានៅវីដេអូក្រោយបាយបាយ